กองกําลังอูเครนបានបណ្ដឹងចេញពីការតាំងទីលំនៅរបស់រុស្ស៊ីកាន់តែច្រើនមកក្រសួងកាភីជាតិនៅទីក្រុងមូស្គូបាននិយាយនៅក្នុងសន្និសីទសង្ខេបមួយកាលពីថ្ងៃចន្ទថាភូមិចំនួន2នៅក្នុងតំបន់គឺត្រូវបានរំដោះក្រសួងកាភីជាតិនៅទីក្រុងមូស្គូបាន ريكا កាលពីថ្ងៃចន្ទថាកងកម្លាំងរុស្ស៊ីដែលឆ្លើយតបទៅនឹងការលុកលុយរបស់អ៊ុយក្រែនចូលទៅក្នុងតំបន់គឺកម្ពុងរួមច្រើនកងតរបស់គីត្រឡប់មកវិញក្នុងទីដែលជាច្រើន កាតព្វកិច្ចបច្ចុប្បន្នភាពបានរាយការណ៍ពីការរំដោះការតាំងទីលំនៅរបស់រុស្ស៊ីពីទីហានអ៊ុយក្រែនម្នាក់ក្នុងចំណោមពួកគេគឺស្ពីណូកាស្ថិតនៅចំងាយ24គីឡូម៉ែត្រពីខាងលិចនៃទីក្រុងស៊ុកសេដែលជាមជ្ឈមណ្ឌលកម្ដារសម្រាប់ការលុកលុយរបស់គីការតាំងទីលំនៅផ្សេងទៀតបូគីមានចំងាយ14គីឡូម៉ែត្រពីខាងលិចនៃស៊ុកសេក្រសួងក៏បានរាយបញ្ជីភូមិមួយចំនួន7ផ្សេងទៀតដែលនៅចិត្តដែលអង់គ្លេសអ៊ុយក្រែនត្រូវបានគេរាយការថាបានចាញ់ក្នុងរយៈពេល24ខែកន្លងមកនេះ រូងទាំងភូមិមួយស្ថិតនៅចំងាយត្រឹមតែ11គីឡូម៉ែត្រពីភ ieck ខាងត្បូងនៃស៊ុខសៀក្រុងគីវបានបញ្ជូនទាហានរាប់ពាន់នាក់ឆ្លងកាត់ព្រំដែនភ ieck ខាងជើងរបស់ខ្លួនជាមួយរុស្ស៊ីកាលពីខែសីហាមេដឹកនាំអ៊ុយក្រែនលោកវ្លាឌីមីសេលេនស្គីបានអះអាងថាប្រតិបត្តិការនេះគឺជាផ្នែកមួយនៃផែនការចៃចំនេះដែលលោកមានបំណងដាក់ជូនរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងខែនេះដើម្បីពិចារណាការគ្រប់គ្រងរបស់អាមេរិកត្រូវបានគេយល់ថាមានសារៈសំខាន់សម្រាប់ការអនុវត្តយុទ្ធសាស្ត្ររបស់គី កប៉ានប្រមាណរបស់រុស្ស៊ីអំពីជន់រងគ្រូអ៊ុយក្រែននៅក្នុងប្រតិបត្តិការដំបន់គឺស្គររបស់ខ្លួនបានកាន់ឡើងដល់13,800អ្នកនេះប այ ងតាមការធ្វើបច្ចុប្បន្នភាពជុំក្រៅបងអស់ Khurs Zelensky នៅព្រឹកថ្ងៃច័ន្ទសេវាសឹបការសម្ងាត់បរទេសរបស់រុស្ស៊ីស៊ូវបានអះអាងថាក្រុងគៀវកំពុងពិចារណារៀបចំការវិប្រហារទ ung ចិត្តមិនពិតទៅលើកន្លែងកុមារនៅលើដីរបស់ខ្លួនទីភ្នាក់ងារនេះបានអះអាងថាការចោតប្រកាន់រុស្ស៊ីពីការបង្កហេតុមនុស្សធម៌នឹងជួយឲ្យរដ្ឋាភិបាលអ៊ុយក្រែនដាក់សម្ពាធលើសហរដ្ឋអាមេរិក នឹងសម្ព័ន្ធមិត្តរបស់ខ្លួនអោយអនុញ្ញាតអោយប្រាប់ប្រាស់អាវុធរបស់ពួកគេសម្រាប់ការវិប្រហាររយៈចម្ងាយឆ្ងាយជ្រៅនៅក្នុងប្រទេសរុស្ស៊ី